សូមគោរពអ៊ំពូមីងបងប្អូនទាំងអស់គ្នាមកកានទឹកដីសហរដ្ឋអាមេរិកជម្រាបសួរអ៊ំពូមីងបងប្អូនទាំងអស់គ្នានឹងខ្ញុំថតនឹងអធិប្បាយចេញពីរដ្ឋផែនសេវញានៃសហរដ្ឋអាមេរិកដូចតែនឹងខ្ញុំឃើញមតិយោបល់បងប្អូនជាច្រើនគឺគាត់សប្បាយចិត្តខ្លាំងមែនតែនក្នុងការដែលចូលចិត្តចាស់មើលជាមួយនឹងទេសភាពនៅលើទឹកដីសហរដ្ឋអាមេរិកសំណូមពរអ៊ំពូមីងបងប្អូនមួយចំនួនដែលគាត់ចូលចិត្តមើលជាមួយនឹងទេសភាពស្រុកស្រែចំណបတ်ដែលមាននៅលើទឹកដីសហរដ្ឋអាមេរិកផ្ទាល់តែម្ដងពី គឺជាខែដែលគេប្រមូលផលឆ្នាំនេះផ្ទាល់អ្នកខ្ញុំមិនធ្វើដំណើតាមផ្លូវអ្នកខ្ញុំឃើញគេដាំដោះជុំមួយនឹងសណ្តែកសៀងហើយនឹងពោតនឹងគឺច្រើនខ្លាំងមែនតើសម្រាប់ឆ្នាំនេះផ្ទាល់ពិប្រាធាននៅតាមជនបទសក្ស្រ័យនៃសារដ្ឋអាមេរិកដែលនេះខ្ញុំបានទៅផ្ទាល់តែម្ដងចាស់សម្រាប់នៅតាមសក្ស្រ័យជនបទហើយនឹងទីក្រុងគឺខុសខ្លាច់គ្នាស្រឡះមកបងប្អូនអោកនេះដឹងហើយចាស់មិនថាទីក្រុងណាប្រទេសណាទៅឲ្យតែចូលរត់ដល់ក្នុងក្រុងគឺថាមកមានញឹករវល់ខ្លាំងមែនតេតងជាមួយនឹងចរាចរអញ្ចឹងអាផ្សាយលាន គឺមានភាពអនាថាបតៃនៅក្នុងសាររដ្ឋអាមេរិកនឹងក៏ដូចគ្នាដែរតំបន់ទីក្រុងខ្លះបើសិនជាគេអត់ថែរ្សាទេអត់ថែតមទេចាស់មានសម្រាមហុយដីអីនឹងពេញនឹងឯងអញ្ចឹងអានេះគឺជាជ្រុងមួយនៃស្រុកស្រែជនបទក៏លេខមើលទៅខាងឆ្វេងដៃនឹងខ្ញុំឃើញអាគីកបពុះហ្នឹងឯងគឺជារោងចាក់ចាស់រោងចាក់ដែលគេបង្កើតថ្មីថ្មីផ្ដាល់តែម្ដងចាស់ឥឡូវហ្នឹងគេកំពុងឲ្យរៀបចំថាគេធ្វើអីធ្វើអីអញ្ចឹងទៅនឹងខ្ញុំអត់តន់នឹងច្បាស់ទេប៉ុន្តែនេះគឺការងារ មកខាងស្ដាមដៃនេះក៏មានរោងចាក់ថ្មីដែរចាក់គេធ្វើសការសាងសង់ថ្មីថ្មីនៅទន្ទឹមគ្នាតែម្ដងហើយខាងមករោងចាក់គឺគេចាក់ដាំដុសស្មៅដាំដុសដាំឈើបែបនេះឯងដើម្បីជាសភនភិបបរិឋានជំនវិញនឹងចਿੰងពីរោងចាក់តាំងពីនឹងមកគឺថាមានការសាងដ៏ធំមួយតែម្ដងអញ្ចឹងបងប្អូនអរគុណអាចចាក់សាងពេលណាក៏បានដែរនេះហើយគឺជាច្រងមួយនៃស្រុកស្រែចົນបត់នីសាររ៉តអាមេរិកមានភាពស្រស់ស្អាតស្រស់កំប្រងនៅតាមបណ្ដោយផ្លូវនៅជាមានដីគឺថាគេដាំ ថាគ្មានអ្វីដាក់ក្រៅពីស្មៅនោះទេចា៎គេអត់ចាក់ស៊ីម៉ងឬមកក៏គេធ្វើក្រាលអីទេពិតច្រើនគឺគេដាក់ស្មៅដើម្បីសុខភាពកុំឲ្យដីហុយតោះបងប្អូនបន្តតាទៅមុខទៀតជាមួយនឹងការធ្វើដំណាំនៅក្នុងសហរដ្ឋដើម្បីសម្រាប់កូនក្មេងវិញបងប្អូនឃើញហើយចា៎គឺមានភាពងាយស្រួលខ្លាំងមែនតើហើយក្នុងនោះមែនតែភាពងាយស្រួលតែគឺសុខភាពជាចម្បងគឺគាត់មានជាមួយនឹងខ្សែក្រវាត់កាពីរបស់គាត់នឹងធ្វើដំណាំផ្លូវលឿនលឿនគ្មានការប្រួយបារំង សម្រាប់ខ្ញុំគឺអង្គួយនៅធម្មតានៅខាងមុខអញ្ចឹងទៅបើសិននេះខ្ញុំបាក់ឡានក៏មានការភ័យខ្លាចថាគោនឹងខ្ញុំរត់ទៅលិចទៅកើតរួមមកក៏តាមមុខទៅក្រោយដែរទៅនាមទំលាប់នេះគឺក្មៃនឹងច្បាស់មកបងប្អូនតែហ៊ានទៅឡើងឡានអត់ពាក់ខ្សែក្បាត់គឺថាអត់ព្រមឡើងឡានអត់ព្រមជីទេគោឯងនៅក្នុងសហរមរៃភីច្រើននៅពេលដែលយើងធ្វើដំណើទៅនៅពេលដែលយើងអត់ពាក់ខ្សែក្បាត់ឲ្យយើងគាត់នឹងប្រាប់ឲ្យថាម៉ាក់ប៉ាបងឯងទៅអត់ពាក់ខ្សែក្បាត់ដល់ខ្ញុំប្រយ័ត្នប៉ូលីសចាប់ឬមក ធ្វើតម្រាមទៅដល់ណាទេបងប្អូនចាស់គឺថាកូនរបស់នេះខ្ញុំអក្អយនឹងអក្អយនេះខ្ញុំបើកឡានធម្មតាតោះបងប្អូនទេសភាពនេះជុំវិញនឹងក្នុងខេត្តដប់គឺថាស្រស់ស្អាតស្រស់បំប្រងមែនតែនតាមចំការនីមួយៗប Ạ តថារបស់គេគឺថាស្អាតជំនាញលំបានខ្លះគឺថាគេចាប់ផ្ដើមជួសរថយន្តដាក់ជីធំជាប្រដាប្រដាយបងប្អូនបងប្អូនឃើញលឹងលឹងនោះគឺថាសダイសៀងអត់ដល់ទៅប្រមូលផលទេហើយរថយន្តនេះខ្ញុំរស់នៅផ្ទាល់តែម្ដងសម្រាប់ដីចំការគឺគេព្យាយាមដាក់ជាមួយនឹង trong mon chom ti en chi dam ke taing tae prae prah chi thom ban chi tang oh nung oy min phol prae yao ni veng ke ta tam ban doy phleu srok srai nung ai bong bon khoeng viel dai srai chom ka ke min lan cheing chol teuk tuoch sao che chara cho nung mo mi yeuk te pon tae ko min lan toch min lan thom te tam nang dae bong bon phleu no knong sarat amreik man tha chonabot srok srai chou prey daich saya reu mo ko kolai na te oy ta min pteah po rat te roe neu cha ke ta phleu ke sou phleng phleng krop ti kolai tang oh tae bong bon tokhni min pteah cha ke ke thveu phleu oy hai ela បងប្អូនមើលផ្ទះតាមចំណបត្តិស្រុកស្អាតនៃសហរដ្ឋអាមេរិកទាំងអស់គ្នាគឺគេសាងសង់បែបនេះឯងហើយអត់មានរបងការពារអីនោះទេបងប្អូនហើយសម្រាប់តុងជាតិឲ្យបងប្អូនឃើញគណនាមើលជួរនេះគឺជាកលែងនៃគេបើកចាស់ជួសជុលឡានដូចនេះហើយគឺគេបើកឲ្យវាលៀតសន្ធឹងតិចឲ្យគេឆាប់អរំថាកលែងនេះគឺជាកលែងរស្មីរបស់គេក្នុងសហរដ្ឋអាមេរិកចូលជិតดำดำជើប្រភេទនេះបងប្អូនดำជើដើម្បីជាម្លប់ដើម្បីបានខ្យល់បរិសុទ្ធគឺថាគេអត់ดำดำជើហ តែទោះបីជាយើងទៅដល់ណាក៏ដោយតែរបស់នៅតាមអជនបត្តិស្រុកស្រែបែបនេះបងប្អូនឃើញទេចាដីចំការគេគឺធំធំណាស់ចាដីគេដែលមានផ្ដោតផ្ដាល់តែម្ដងពេលខ្លះគេចិញ្ចឹមកូនចិញ្ចឹមក្បីនេះបងប្អូនកន្លែងហ្នឹងគឺនាងខ្ញុំឃើញគេប្រឡែងកោឲ្យស៊ីស្មៅទៅប៉ះឋានជុំវិញហ្នឹងពីភូមិមួយទៅភូមិមួយនាងខ្ញុំចេញពីភូមិមួយទៅភូមិមួយផ្សេងៗគ្នាទាំងអស់បងប្អូនឃើញទេមិនមែននៅមកកន្លែងទេប៉ះឋានទីមួយទីមួយនៅម្ដង របងទេនៅក្នុងសហរដ្ឋអាមេរិកចាគឺថាអត់ដែរសូវឃើញធ្វើរបងតែម្ដងរបងគេធ្វើពອດតែខាងក្រៅផ្ទះខាងមុខផ្ទះជុំចិត្តហ្នឹងគឺគេអត់ធ្វើទេនេះគឺជាចំណុចចានៃការរស់នៅជីវិតពិតនៅសហរដ្ឋអាមេរិកផ្ទាល់តែម្ដងចាការសាងសង់ផ្ទះបរិឋានជុំវិញហ្នឹងគឺមានលក្ខណៈបែបហ្នឹងឯងបងប្អូនហើយនឹងខ្ញុំធ្វើដំណើកំសាន្តឈ្មោះទៅកន្លែងណាទេអត់ទេសត្វតែជាផ្ទះធម្មតាយើងរស់នៅចាសាមញ្ញសាមញ្ញជីតូចទៅមហាហើយនឹងខ្ញុំជីកកាត់បែបនេះឲ្យបងប្អូនមាន នៅបែបស្ងប់ស្ងាត់បែបធម្មជាតិគឺរៀបជួចចិត្តឲ្យបណ្ដាលសម្រាប់គេជួចចិត្តនោះនៅទីក្រុងបែបអ៊ូអໍចាគឺថាអត់ចេះនៅទេអពុនបងប្អូនចាំជួបវីដេអូក្រោយ